សូមអនុមោទនាណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលើកំបងផ្គងអញ្ចលីនមស្ការក្រាបថ្វាយបង្គំប្រជុំ៣នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនាឯកដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លារគីចេវន្តរាយាចឧបន្នាចេឧបតវីពុទ្ធាតេអនុភាវេណៈដោយអនុភាពនៃកិរិយាណមសការតាំងបាទមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាណឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតានកើតមានក្តីក៏សូមឲ្យសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងនោះសូមបវាជាចេញឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅអិតោបរិង្គធម្មង្ទេសេសាមិទីតៃអំពីការប្រារព្ធធ្វើបទនមស្ការដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះនេះក៏តម្រូវត្រូវអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសរតនីនៅព្រះធម៌ទេសនាសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនចឹងនាវេលាថ្ងៃនេះគឺជាពិធីបុណ្យតក្កណានុពទាននិងបច្ច័យ4ដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណខន្ធនៃលោកឪពុកប្រមន់និងអ្នកម្ដាយហួលុនលោកឪពុកខៀវខំនិងអ្នកម្ដាយអំគុងព្រមទាំងបពបការីជនញាតកាទាំង7សណ្ដានដែលបានចែកឋានទៅកាន់លោកកមុកហើយនោះឯអ្នកផ្ដាំបុណ្យមានឧបាសកប្រាក់មឿននិងឧបាសិកាខៀវសុគន្ធព្រមទាំងកូនចៅ
ឧបាសិកាអំលុនព្រមទាំងកូនចៅលោកមនសុវណ្ណនិងលោកស្រីឈំភ័ណ្ឌព្រមទាំងបុត្រលោកស្រីមនសវាងនិងលោកជាងលេវ៉ាព្រមទាំងបុត្រលោកមនចំណិតនិងលោកស្រីទេផល្លាព្រមទាំងបុត្រលោកស្រីមនទេវលីនិងលោកសានភស័តព្រមទាំងបុត្រលោកស្រីមនតនរីនិងលោកសាយភិរាព្រមទាំងបុត្រអ្នកទាំងអស់គ្នានេះបានរួបរួមសាមគ្គីគ្នាជាឯកច្ឆន្ទបានប្រារព្ធនៅពិធីបុណ្យតក្កណានុបទានឬក៏បច្ច័យ4នាវេលាគ្រានេះកម្មវិធីបុណ្យនេះគឺប្រព្រឹត្តធ្វើនៅថ្ងៃអាទិត្យ15កើតខែពិសាខឆ្នាំចសម្រិទ្ធស័កពុរសករាជ2561ដែលត្រូវនឹងថ្ងៃទី29ខែមេសាឆ្នាំ2018ពិធីបុណ្យនេះគឺប្រារព្ធនៅគេហដ្ឋានឧបាសកប្រាក់មឿននិងលោកស្រីខៀវសុគន្ធដែលស្ថិតនៅភូមិសរៃសម្បត្តិសង្កាត់កងណយខណ្ឌដង្កោរាជធានីភ្នំពេញចឹងមុននឹងខ្ញុំព្រះករុណាអាត្មាភាពសម្ដែងព្រះធម៌ទេសនាក្នុងវេលាគ្រានេះក៏សូមខន្តីយត្តជាស្រ័យអំពីសំណាក់លោកអម្ចាស់រួមជាមួយនឹងញាតិញោមម្ចាស់អេសារាសម័យដើមទៀនប្រធាននៃផ្ដាំបុណ្យគ្រប់រូបរួមជាមួយនឹងភ្ញៀវកិត្តិយសទាំងអស់គ្នាដែលបានអញ្ជើញមកកំពីទីចិត្តទីឆ្ងាយបានមកចូលរួមនៅក្នុងពិធីបុណ្យតក្កណានុបទាននិងបច្ច័យ4នាវេលាគ្រានេះក្រែងជាខ្ញុំព្រះករុណាអាត្មាភាពសម្ដែងព្រះធម៌ទេសនាមានការលុះលើខ្វះខាតដោយបាត់បាតអក្ការៈវរុទ្ធជុញជាអ្នកភាសាបាលីឬក៏សក្តិយថាអធិប្បាយនៅពាក្យពេចន៍ពាក្យសម្ដីត្រង់ចំណុចណាមួយមិនសមរម្យក្តីសូមញាតិញោមទាំងអស់ខន្តីដោយសក្តិអនុគ្រោះចំពោះអាត្មាភាពជាអ្នកសម្ដែងពធទេសនាក្នុងវេលាគ្រានេះផងព្រោះថ្ងៃនេះបានឱកាសមកសម្ដែងពធទេសនានៅខាងញាតិញោមភូមិសរិសម្បត្តិសង្កាត់កងណយខណ្ឌដង្កោរាជធានីភ្នំពេញចឹងគឺលើកទី1ហើយញាតិញោមបានមកសម្ដែងពធទេសនានាវេលាគ្រានេះដែលមានការរាប់អានពីញាតិញោមម្ចាស់អេសារាសម័យដើមទៀនប្រធាននៃផ្ដាំបុណ្យចឹងញាតិញោមចូលសង្កាត់ខណ្ឌដង្កោនឹងដូចយូរឆ្នាំដែរលោកអម្ចាស់ណាបើយូរដែរហើយចឹងសត្វតាអ្នកអំពេញហ្នឹងណាបើញោមយាយញោមតាហ្នឹងសត្វអ្នកអំពេញចឹងបានមុខពភៈអីហ្នឹងមើលទៅសត្វតាស្អាតណាបើស្អាតណាស់ហើយដល់អាត្មា
អត់តន់ភ្នំពេញអីទេស្រុកស្រែជនបទប៉ុន្តែមិនឲ្យចាញ់ញាតិញោមអ្នកកងណយទេណាបើមិនឲ្យចាញ់ទេយ៉ាងហោចណាស់ក៏សាច់រៀងសអញ្ញឹមរៀងស្រស់រៀងនឹងក៏សង្ហាសង្ហាទេសង្ហាណាស់ដោយល្អម្ចាស់គាត់ថាអញ្ចឹងសង្ហាក៏សង្ហាមៀតក៏បានបើអញ្ចឹងបានញោមញោមយាយយាយញោមតាតានឹងត្រូវស្នាយអាត្មាបន្តិចទេត្រូវស្នើត្រង់សង្ហាហ្នឹងញាតិញោមបើហើយថ្ងៃនេះសប្បាយចិត្តបានឱកាសមកសំដែងពធទេសនាប៉ុន្តែក្រន្តខុសបន្តិចល្អម្ចាស់ខុសត្រង់ដែលថាញោមអ្នកទៅនិមន្តអាត្មាសំដែងពធគាត់និមន្តបុណ្យចម្រើនបច្ចុប្បន្ននិងបច្ច័យ4បាទនិមន្តនឹងតាំងពីខែ3អូញោមទៅនិមន្តអាត្មាណោប្រាប់តាបនចម្រើនបជនបច្ច័យ4ហើយដល់អញ្ចឹងទៅអាត្មាក៏កត់ទុកទៅហើយកាលណាបកត់ទុកបនបច្ច័យ4ចម្រើនបជនយើងមិនត្រូវត្រៀមធោះចម្រើនបជនបច្ច័យ4យកមកទេមែនទេល្អម្ចាស់តោះឥឡូវស្រាប់តែមកដល់បនតៈកេណានុបទាននិងបច្ច័យ4អីញោមញោមឥឡូវចេះតែធ្វើបាបលោកឯតាញោមបើធ្វើបាបលោកដោយអាត្មាទៅសំដែងពធទេសនានៅខេត្តតកែវគាត់និមន្តបនចម្រើនបជនបច្ច័យ4អញ្ចឹងហើយដល់អាត្មាណេះត្រៀមធေါ်យមទេចម្រើនបជនបច្ច័យ4ខំបើកសភើមើលនោះមើលញោមដល់ស្រាប់ទៅដល់ហុចធៀបមកបនខួប28ឆ្នាំទិសកសាជូនអ្នកស្លាប់ចឹងបានថាញោមអ្នកនិមន្តនឹងមិនស្រួលទេបើឯបថាប្រាប់តែបច្ច័យ4លោកធៀមបច្ច័យ4តែធៀមបនតកណានុបទានលោករធោតកណានុបទានយកមកសំដែងដើម្បីឲ្យត្រូវទៅតាមធរនៅក្នុងពិធីបនបោះញាតញោមហើយបានល្អម្ចាស់ដឹកនាំឲ្យញាតញោមនឹងបានបនកុសលច្រើនណាស់ជាពិសេសញាតញោមម្ចាស់ដើមបននឹងតែម្ដងបរៀបចំនមស្ការព្រះរតនត្រ័យសមាទានសិលស្ដាប់ប្រសង់ចម្រើនព្រះបរិត្តរួចបានឱកាសស្ដាប់នៅពធទេសនាចឹងបានបុណ្យកុសលថ្ងៃនេះញាតិញោមបានបុណ្យនឹងច្រើនបានបុណ្យការឡើងអំពីការស្ដាប់ពធនឹងផងការឡើងអំពីអមិសវត្ថុនៃការមកចូលរួមពិធីបុណ្យបច្ច័យ4តកេណានុបទាននឹងផងមិនត្រឹមតែបណ្ណសាទៀតរហូតដល់ល្អម្ចាស់ដឹកនាំមកយើងមាននៅអបជាយនៈគឺការគិរវៈគោរពចំពោះព្រះសង្ឃចឹងបានញាតិញោមក្រោកឈរទទួលបដិសន្ធារៈចំពោះប្រសង់មុននឹងអមញ្ញនឹងសត្វតាជាបុណ្យកុសលណាញាតិញោមដឹងខ្លួនទេ
ដឹងឯងបើសិតតែបុណ្យកុសលចឹងបើសិនជាមិនមានលោកអមចាជាអ្នកដឹកនាំយើងក្នុងពិធីនឹងទេញាតញោមខ្លះក៏មិនតន់យល់ច្បាស់យល់ដឹងជ្រាបច្បាស់នៅក្នុងកិច្ចនិមួយនិមួយដែលយើងប្រារព្ធនៅពិធីបុណ្យនឹងដែរចឹងបានលោកអមចាដឹកនាំឲ្យញាតញោមមាននៅអបចាជនៈការគោរពបដិបត្តិរហូតដល់ការស្ដាប់នៅព្រះធម៌ទេសនានឹងគឺបុណ្យកុសលណាស់ចឹងលោកអមចាជនៈដឹកនាំពិធីបុណ្យនឹងក៏គាត់មាននៅគុណូបការៈមួយដែរសម្រាប់ញោមម្ចាស់ដើមបុណ្យផងសម្រាប់លោកយាយលោកតាអ្នកនៅក្នុងសង្កាត់កើងណយនឹងផងស្ដាប់តរនេះបើអញ្ចឹងថ្ងៃនេះប្រមូលលុយប្រមូលអង្គមកចូលបន់របស់ញោមប្រាក់មឿនញោមខៀវសគុណនឹងអស់ហើយអញ្ចឹងបានញញឹមដាក់លោកមិនសូវស្រស់កប៉ាវជាអធូស្ពតបើប៉ុន្តែយើងប្រមូលនៅអានិសង្ឃបន់យកទៅវិញបើអញ្ចឹងញោមណាមានកប៉ៅ2ញោមណាមានកប៉ៅ3កប៉ៅ4អានឹងញោមចំហកប៉ៅឲ្យធំធំដើម្បីវិច្ខចប់យកអានិសង្ឃបន់កាលឡើងអំពីអមេសទានផងការឡើងអំពីធម្មទាននៃការស្ដាប់ពធទេសនានឹងផងប៉ុន្តែញោមយាយយាយចាញោមតាតាទេព្រោះញោមយាយខ្លះមានកប៉ៅ1កប៉ៅ2ហើយប៉ុន្តែញោមតាតាមានកប៉ៅដល់4នោះបើមិនជឿញោមសួរមើលបើនឹងញោមប្រាក់មឿនញោមហ៎បើវិញបានបោះដៃអីច្រើនណាលោកអមចាចងឲ្យហ៎មិនកូនចៅហ៎អូបើកូនចៅគេចងឲ្យបានលុយច្រើនណាបានទេបើបានអញ្ចឹងបានញឹមខ្ជិបណាបើស្មានតែកំឡោះមកពីណាយតាអំបោះដៃចងមើលតែតឹមផ្ទឹមលោកអមចាបើចឹងកំឲ្យខាតពេលវេលាយូរពិធីបន់តក្កណានុបទាននិងបច្ច័យ4ធ្វើដើម្បីឧទ្ទិសជូនដល់អ្នកស្លាប់ហើយចម្រើនបន់កុសលដល់អ្នកមានជីវិតរស់នៅនឹងផងប៉ុន្តែបន់តក្កណានុបទាននេះអាត្មាសម្ដែងពធនឹងញឹកញាប់ហើយដែរអីញាតញោមទាំងអស់គ្នានឹងក៏សត្វតែធ្លាប់ស្ដាប់ហើយល្អម្ចាស់ដឹកនាំញាតញោមនឹងក៏ជាញឹកញាប់ណាស់មកហើយទៅតាមពិធីបុណ្យផ្សេងផ្សេងដែលប្រកាសណាប្រគុណចាស់គ្រប់ព្រះអង្គគ្រប់វត្តដែលលោកសម្ដែងពធតក្កណានុបទានដែលត្រូវឧទ្ទិសជូនដល់អ្នកស្លាប់ចឹងថ្ងៃនេះអាត្មាអត់បានលើកគម្ពីរតក្កណានុបទានទេណាញោមម្ចាស់ដើមបុណ្យបើកំឲ្យសម្ដែងបុណ្យតក្កណានុបទានទៅជន់ធေါ်គ្នា
ពុទ្ធមាធ្លាប់សំដែងនឹងញឹកញាប់យកទៅចាក់ក្នុងប៉ោះវិទ្យុងលោកអមចាហើយចឹងកាលណាឲ្យតបនស្លាប់ទៅសំដែងតក្កិណានុបទាននោះក៏តក្កិណានុបទានអញ្ចឹងទៅយកទៅចាក់ទៅវិជន់ធរគ្នាញាតិញោមអ្នកស្ដាប់អីចោះទៅកូននឹងចេះតែធរប៉ុណ្ណឹងទេបានឯបននេណាលើសោតតក្កិណានុបទានតក្កិណានុបទានចឹងមិនបានសំដែងពធទេរឿងបនរបស់ញាតិញោមនៅថ្ងៃនេះគឺលើកំពីហេតុដែលនាំឲ្យកើតនៅសេចក្តីសុខញោមស្ដាប់ឲ្យតន់ព្រោះយើងអ្នកធ្វើបនទាំងញាតិញោមម្ចាស់ដើមបនក្តីទាំងញាតិញោមភ្ញៀវកិត្តិយសទាំងអស់គ្នាក្តីញោមធ្វើបនតាច់ក្តោយញោមធ្វើបនច្រានក្តោយគ្មានអវ័យក្រៅអំពីប្រាថ្នាបួងសួងរកសក្តីសុខទេមែនញោមយីអត់ធូក3តសៃអត់ធូក5តសៃក៏ដោយគ្មានអវ័យក្រៅអំពីប្រាថ្នាដើម្បីឲ្យបាននៅសេចក្តីសុខចឹងចេះតែប្រាថ្នាចេះតែបួងសួងញោមខ្លះទៅបួងសួងប្រាថ្នាមានសទ្ធាជឿជាក់ដល់គុណនៃព្រះរតនត្រ័យទៅញោមខ្លះក៏បួងសួងដល់ទេវតាឲ្យជួយបីបាច់តាមខែរសាញោមខ្លះបួងសួងប្រាថ្នាដល់រុកអរិយអ្នកតាម្ចាស់ទឹកម្ចាស់ដីដើម្បីឲ្យបាននៅសេចក្តីសុខដល់ខ្លួនទៅមែនទេឥឡូវនេះរឿងសេចក្តីសុខយើងកុំចេះតែចង់បានដោយចិត្តដែលយើងគិតដូចមាត់ដែលយើងប៉ងប្រាថ្នាកុំស្វែងរកសេចក្តីសុខអំពីអ្នកដតីយើងស្វែងរកសេចក្តីសុខដោយខ្លួនឯងនិងទីពឹងដោយខ្លួនឯងញោមស្ដាប់តើនេះរៀនធ្វើទេវតាដោយខ្លួនឯងរកសេចក្តីសុខដាក់ក្នុងជីវិតដោយខ្លួនឯងកុំចេះតែទីពឹងលើអ្នកដតីកុំចេះតែទីពឹងលើទេវតារឿងទេវតាឆ្នាំចាស់ក៏ដោយទេវតាឆ្នាំថ្មីក៏ដោយញាតិញោមពនាមអីមហោទរៈទេវីអីចូលមកបីបាច់ថារសាឃុំក្រងមនុស្សលោកយើងនៅក្នុងឆ្នាំចឆ្នាំថ្មីនេះមានអោយធូបប្រាថ្នាបួងសួងអីឯងកាលយើងមានរៀបរណ្ដាប់អបអរទទួលទេវតាឆ្នាំថ្មីអូមានអោយធូបប្រាថ្នាបួងសួងពីទេវតាឆ្នាំថ្មីឯងមានហើយឥឡូវទេវតានឹងជួយអីញោមខ្លះនៅជួយនៅជួយណោជួយលងអស់អាលីងតិគុណបើរឿងទេវតាមិនមែនចេះតែជួយជួយទេញោម
ទេវតាជួយតែមនុស្សណាដែលចេះធ្វើអំពើល្អជួយតែបុគ្គលណាដែលប្រកបដោយគុណធម៌ដែលមានកតញ្ញូកតវេទីតាធម៌ចំពោះលោកអ្នកដែលមានគុណដែលមានមេត្តាបិតាជាដើមដូចញោមម្ចាស់ដើមបនថ្ងៃនេះអញ្ចឹងប្រកបដោយសរណហេតុគឺការរលឹកនឹកឃើញនៅគុណមេត្តាបិតារបស់ញោមទោះបីជាគាត់ស្លាប់ទៅហើយក៏ពិតមែនប៉ុន្តែយើងនៅតែប្រារព្ធនៅពិធីបន្ទាកណានុពទាននេះឧទ្ទិសផលជូនគាត់ដើម្បីជាកិច្ចតបគុណរបស់គាត់ជានិច្ចដោយនៅក្នុងធម៌ដែលព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងសម្ដែងញោមនៅក្នុងកតាបកិច្ចគឺសង្ឃៈធម៌5យ៉ាងរបស់បុត្រធីតាប្រុសស្រីដែលនៅក្នុងចំណុចទី5ទក្កិណាំងអនុពទាសាមីបើសិនជាមេត្តាបិតាលះលោកនេះទៅកាន់លោកកមុខហើយនោះកូនចៅត្រូវតែប្រារព្ធនៅពិធីបន្ទាក់គ្នានុពទានឧទ្ទិសផលជូនគាត់ចឹងបានថ្ងៃនេះញោមម្ចាស់ដើមបនហ្នឹងគឺថត់នៅក្នុងធរហ្នឹងញោមឯងថត់នៅក្នុងធរដែលជាសង្ឃៈធររបស់កូនហើយថត់នៅក្នុងធរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពូសរសើរនឹងទៀតចឹងបានញោមម្ចាស់ដើមបនហ្នឹងគឺគាត់ស្វែងរកនៅសេចក្តីសុខសម្រាប់ដាក់ជីវិតខ្លួនឯងញោមយាយញោមតាញាតិញោមភ្ញៀវកិត្តិយសទាំងអស់គ្នានៅក្នុងថ្ងៃនេះក៏ដូចគ្នាកំពុងតែស្វែងរកសេចក្តីសុខដាក់ក្នុងជីវិតរបស់ញោមកំពុងតែធ្វើជាទេវតាដោយខ្លួនឯងស្ដាប់តើនេះបើរៀនធ្វើទេវតាខ្លួនឯងរៀនរកសេចក្តីសុខដោយខ្លួនឯងអញ្ចឹងសេចក្តីសុខដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាសម្ដែងបើយើងចង់បានសុខលោត្រាតែយើងប្រកបដោយធម៌4ញោមស្ដាប់ឲ្យតន់បើយើងចង់បានសុខលោត្រាតែយើងប្រកបដោយធម៌4ទី1គឺយើងមាននៅសទ្ធាបើទី1គឺយើងមាននៅសទ្ធាទី2គឺយើងមាននៅសិលទី3គឺយើងមាននៅចាគៈនិងទី4យើងមាននៅបញ្ញាអញ្ចឹងសំដែងពធនៅខាងសង្កាត់កងណយលើកត្រឹមតែ4ហ្នឹងទេចាំបានមិនបានតនមិនតនអាត្មាដល់ម៉ោងអេវង្គទៅវត្តវិញណាបើពោប្រញាប់នៅក្បែរវត្តឯណោះមករោងទៀតញាតញោមបើអញ្ចឹងតាមតនមិនតនស្ដាប់យល់មិនយល់ពេលនេះកប៉ាល់ហោះតែចាប់ផ្ដើមប្រឆេះម៉ាស៊ីនទៅប៉ណ្ណៃញាតញោមខាងយើងនេះមិនអីទេសិតតែឆ្លាតឆ្លាតណាមើលតាល្អមចាគាត់និយាយរៀបរាប់ហ្នឹងអាត្មាស្ដាប់ទ្រឹស្ដីក៏មិនធម្មតាដែរបើចេះដឹងយល់ដឹងធរអានឹងច្រើនណាស់បើយល់ដឹងធរអាច្រើនអញ្ចឹង
លើកពធថ្ងៃហ្នឹងត្រឹមតែ4យ៉ាងហ្នឹងឯងទី1គឺសទ្ធាកាលណាបើយើងមានសទ្ធាក៏ជាហេតុនាំឲ្យយើងបាននៅសេចក្តីសុខមួយដែរញោមស្គាល់សទ្ធានៅស្គាល់ឡាណោសទ្ធាប្រែថាការជឿជាក់ការជឿប៉ុន្តែជឿនេះសូមផ្ដាំញាតញោមដែរវាមានច្រើនយ៉ាងវាមានច្រើនចំណុចសទ្ធាមួយគេថាសទ្ធាការជឿជឿនឹងអីគឺជឿលុយឧទាហរណ៍ញោមទៅទិញរបស់នេះញោមទៅទិញរបស់នោះមើលតែខ្វះលុយឲ្យគេញោមជឿសិនណាមែនទេអានឹងជឿឯងជឿដូចគ្នាប៉ុន្តែជឿនៅក្នុងទីនេះនៅក្នុងគម្ពីរនៃព្រះពុទ្ធសាសនាគឺបានដល់កម្មបើសទ្ធាការជឿជាក់ទៅលើកម្មនិងផលរបស់កម្មហើយសទ្ធានេះបើយើងបែងចែកមកមានច្រើនណាស់មាន2យ៉ាងក៏មាន3យ៉ាងក៏មាន4យ៉ាងក៏មានប៉ុន្តែលើកត្រឹមតែសទ្ធា3បជាក់ខ្លះញាតញោមដឹងអំពីសទ្ធាហើយសទ្ធានឹងអត់លើកទៅឯណាឆ្ងាយទេគឺលើកសទ្ធាបច្ចុប្បន្នដែលយើងឃើញច្បាស់នឹងភ្នែកបាទទី1គឺសទ្ធាកណ្ដាលទី2គឺសទ្ធាកៅស៊ូទី3គឺសទ្ធាភ្នែកក្ដាមញោមដែរឃើញសទ្ធា3ហ្នឹងឯងបាទណែល្អម្ចាស់ក៏ធ្លាប់ដឹងធ្លាប់ស្ដាប់ធម៌ច្រើនអញ្ចឹងលើកត្រឹមតែសទ្ធា3ហ្នឹងបជាខ្លះសទ្ធាកណ្ដាលសទ្ធាកៅស៊ូនិងសទ្ធាភ្នែកក្ដាមឥឡូវញោមចាំស្ដាប់ហេតុអីបានអាត្មាសម្ដែងថាមានសទ្ធា3ហ្នឹងញោមដែរឃើញអណ្ដើកហើយស្គាល់សត្វអណ្ដើកឯបាទហើយដែរឃើញកអណ្ដើករបៀបម៉េចខ្ញុំកអណ្ដើកបាទកអណ្ដើកហ្នឹងមិនសូវហ៊ានអឺតប្រមាណទេណាលោកអម្ចាស់បាទយើងមើលចោះមើលឡើងអឺតចោះអឺតឡើងតាមមិនស្រួលលឹបទៅផ្លឹមអឺតក្បាលចេញតែមើលតាមមិនស្រួលលឹបចូលទៅវិញនឹងផ្លុកយ៉ាងណាមិញញោមណែមានសទ្ធាកណ្ដាលណែមានសទ្ធាកណ្ដាលມັນខុសអីពីគ្នាប្រមាណទេរឿងសណ្ដាកនឹងញោមមើលតាចាផ្ដើមដាក់បច្ច័យយកទៅចូលបុណ្យឥឡូវឧទាហរណ៍ដូចបុណ្យតេកណានុបទានបច្ច័យ4នឹងចោះមានញោមសុខមានញោមសៅសៀបតដាក់លុយ40000យកមកចោប៉ុនញោមប្រាក់មន់នេះបើប្រាក់មឿននេះដាក់បច្ច័យមក40000យកទៅចោប៉ុនគាត់សบายចិត្តរីករាយត្រៃអរណាបានមកចោប៉ុនញោមប្រាក់មឿនសៀបតមកដល់ឃើញញោមប្រាក់មឿនអានេះកំពុងតារវល់ស្ដាប់ពធទេសនាមិនសូវបានទៅទទួល
បដិសន្ធារៈមិនសូវបានទៅញាមញាមជាមួយរឿងអអន់សពុនចិត្តមួយកណាប៉ុន្តែអ្នកឃើញមកដល់មិនតាន់លើកបច្ច័យ40,000យកទៅចូលបុណ្យទេទៅអង្គុយពិសាបបអីសិនស្រាប់តាបបអណោះវាមិនសូវឆ្ងាញ់វាមិនសូវមានសាច់ញោមមឿនមិនសូវមានសាច់មានទឹករាវក៏ខ្លោកដល់អញ្ចឹងរៀងអានចិត្តអ្នកឃើញអាបច្ច័យ40,000យកមកចូលបុណ្យមេអញគិតសិនណាគិតថាបច្ច័យ40,000យកមកចូលបុណ្យណាញោមនៅគិតចោះគិតឡើងរឿងលុយ40,000ហូតចោះហូតឡើងហូតចោះហូតឡើងងីងើងីងើដូចកនដៅអូញោមហើយចំតបបមិនឆ្ងាញ់ឯណែទៀតបេះត20,000យកមកដាក់ចោបនទុកអា20,000ដាក់កប៉ៅទៅវិញបានខឹងត10,000ណែមិនសូវបានទទួលខឹងត10,000ធ្វើបបវាមិនសូវឆ្ងាញ់ម៉ែណែញោមយាយជឿតែមានទេមានប៉ុន្តែមិនមែនថាញោមនៅតនយហ្នឹងកុំធ្វើមុខជូដល់ថាញោមណាទេអាត្មាចេះថាទៅប៉ុន្តែភាកច្រើនអញ្ចឹងត្មងញោមមិនចាំបាច់ដល់បុណ្យទេលោកអមចាណោះត្រឹមតែការរៀបអវហមង្គលការកូនចៅរបស់យើងដូចគ្នាអញ្ចឹងញោមខ្លាចដាក់20រៀលទៅចងដៃគេមើលតែមហូបមិនឆ្ងាញ់មកវិញអង្គុយលោអ៊ូឯងអស់មួយយប់ឥឡូវហ្នឹងអេឯងខំដាក់20រៀលយកទៅចងដៃមិនបានទេមហូបវាឆ្ងាញ់បន្តិចទេណាញោមនិយាយណោះនិយាយណោះមិនមានឆ្លើយសរសៃបែបហ្នឹងឆ្ងាត់ឆ្ងាត់ហ្នឹងប៉នឹងនៅអឺតលើមអឺតលើមនឹងញោមមិនងាយនឹងដកចេញទេចិត្តវាអត់ជ្រះថ្លាជាមួយនឹងបុណ្យអញ្ចឹងយើងក៏មានសទ្ធាកនដើកណាញាតញោមបើបើថាលះលះឲ្យវាផុតឲ្យផុតអំពីសេចក្តីកំណាញ់បើស្វត្តស្វាញតែទ្រង់បេះវាមិនចេញយោប៉ុន្តែញោមនៅតនយនេះអត់ទេសិនអ្នកលះផុតហើយបើមិនលះផុតមិនមែនមកអង្គុយបត់ជើងស្ដាប់លោកទេសនាហ្នឹងឯណាញោមណាយកលុយមកចូលបន់តមឿនផងយកលុយមកបោជាបឋមនឹងផងចឹងអស់មិនតិចឯងចឹងសិនលះផុតហើយណាញោមណាហ្នឹងហើយតសើបន្តិចចុះកុំឲ្យមុខជូរពេកញោមអ្នកតណយចំណាយឲ្យមួយទៀតគឺសទ្ធាកៅស៊ូញោមស្គាល់កស៊ូហើយមែនទេមូលឲ្យថ្លាញ់ទៀនទៅយឺតយឺតវាមិនងាយឲ្យបេះចាញ់ទេញោមវាមិនងាយបេះចាញ់រឿងកស៊ូហ្នឹងទៀនហ្នឹងវាមិនងាយនឹងដាច់ទៀតទេញោមនឹកទៀនយឺតចោះទៀនយឺតឡើងយ៉ាងណាមិញញោមដែលធ្វើបនសទ្ធាកៅស៊ូដូចគ្នាអញ្ចឹងវាខ្លាំងជាងរឿងសទ្ធាកនដាកនឹងទៅទៀតបើអ្នកសទ្ធាកៅស៊ូនឹងនឹងមូលឲ្យស្លន់ជាប់នឹងកប៉ៅវាបេះវាមិនចាញ់ចង់លោកទេសនាមិនក្តោយនិយាយពីបនបាបយ៉ាងណាក្តោយលោកអមចាពូរឿងអ្នកធ្វើបនចេះអ្នកធ្វើបនចោះចង់និយាយឲ្យបែកកពុះមាត់ឆ្កុលក្តោយ
មិនងាយបេះចេញទេញោមនៅឲ្យមូលថ្លាញ់ជាប់នៅនឹងដូចជាកស៊ូនៅញោមយាយណាដោយប្របាត្មងញោមអ្នកសធាកៅស៊ូហ្នឹងចឹងបានញោមខ្លះអត់ទេលោកអម្ចាស់ស្ដាយជីវិតរបស់គាត់យើងមិនមែនថាអីឲ្យគាត់ឬក៏និយាយអីទេប៉ុន្តែយើងពិចារណាទាំងអស់គ្នានៅចិត្តវត្តអាត្មាមួយលោកអម្ចាស់អាយុចិត្តជាងអត់ស្គាល់វត្តស្គាល់វាអីទេសិលក៏មិនទាន់ស្គាល់ហើយមានសទ្ធាជ្រះថ្លាធ្វើបន់នឹងក៏មិនធ្វើដោយសទ្ធាកៅស៊ូអញ្ចឹងដល់យើងឃើញអញ្ចឹងទៅអាណិតគាត់ញាតិញោមអាណិតគាត់មានអត្តភាពបានមកកើតជាមនុស្សល្អពេកប៉ុន្តែមិនខំប្រឹងដាំពូជបន់នឹងបន្តទៀតញោមអាចខំប្រឹងដាំពូជបន់នឹងបន្តទៀតវាធ្វើឲ្យជីវិតរបស់ខ្លួនឯងពេលដែលស្លាប់ទៅវាសូន្យសោះអត់ប្រយោជន៍ទៅទេណញោមណាពេលដែលស្លាប់ទៅវាធ្វើឲ្យជីវិតរបស់គាត់វាសូន្យសោះទៅវិញអត់ប្រយោជន៍ទៅទេអត់បានអីទៅជាមួយញោមចឹងបានញោមឃើញអ្នកស្លាប់ស្លាប់ហ្នឹងញោមដឹងមានយកអីទៅតាមតកៈល្អម្ចាស់ដាក់ចូលក្នុងមាត់ហ្នឹងយកទៅតាមមិនបានផងហ្នឹងសំបីតែកូនចៅក៏ទីពឹងបានសំបីតែផ្ទះសំបែងយានជំនីល្អល្អស្លាប់ទៅយកទៅមិនបានផងហ្នឹងអញ្ចឹងមានអីកំដរនៃជីវិតរបស់គាត់ពេលដែលគាត់ស្លាប់ទៅអញ្ចឹងបានអាណិតគាត់ប៉ុន្តែញោមតណោនេះស្លាប់ទៅល្អមិនល្អអីទេណាទីលិសោអញ្ចឹងលោកដាក់ទំនាឲ្យងាប់ហិចទៅប៉ាល្អពេលដែលយើងស្លាប់ទៅយើងមានបន់នឹងទៅជាមួយមានគុណនៃព្រះរតនត្រៃជាទីពឹងទីរលឹកមានព្រះធម៌ជាប្រទីបសម្រាប់បំភ្លឺផ្លូវពេលដែលយើងស្លាប់ទៅមែនទេកំដរយើងរហូតទៅដល់យើងទៅកើតនៅស្ថានសួគ៌ណោតើការស្ថានសួគ៌ហើយបនកុសលនឹងទៅតាមជាមួយនឹងយើងដល់ទីនោះទៀតព្រោះបនហើយនឹងបាបដូចគ្នាអញ្ចឹងញោមពេលដែលយើងស្លាប់ទៅញោមស្លាប់ឲ្យតន់បនហើយនឹងបាបតាមជាប់យើងស្អិតដូចជាដើមកង់រទេះដើមកង់រទេះកាលណាបើយើងបោទៅដល់ទីណាដើមការទេទៅដល់ទីនោះដែរមែនទេយ៉ាងណាមិញជីវិតយើងដូចគ្នាពេលដែលយើងស្លាប់ទៅយើងអាចវិច្ឆ័យយកត្រឹមតែបង្វិចពីយកទៅតាមឯញោមណែញោមនិយាយដឹងណែញោមថ្មញមាសសោយស្អាតណោះតន់និយាយទេសនាចូលផងគាត់ដឹងមុនបាត់ណាចឹងពេលដែលស្លាប់ទៅយើងអាចវិច្ឆ័យយកត្រឹមតែបង្វិច្ឆ័យពីរយកទៅតាមបានទេបង្វិច្ឆ័យមួយគឺបង្វិច្ឆ័យបុណ្យបង្វិច្ឆ័យមួយគឺបង្វិច្ឆ័យបាបជូនមលៀនបន្ទុកណោះញោមយាយត្រូវហើយយកទៅមលៀនបន្ទុកហ្នឹងមិនមលៀនលុយទេណាបើ
ចឹងមានតាបង្វិចពីរហ្នឹងទេហើយពីរនេះឥឡូវយើងបែងចែកទៅទៀតញោមត្រូវតែបោះចោលមួយទុកចោលមួយញោមយកទៅមួយឥឡូវញោមយកមួយណាបើយកបង្វិចប៉ុនចឹងបានអាត្មាស្ដាយញោមតាដែលនៅក្បែរវត្តអាត្មាអត់ទេញោមរហូតដល់ភរិយារបស់គាត់ពេលដែលគាត់មានជីវិតរស់នៅល្អម្ចាស់និយាយចំចំអត់រឿងប្រឌិតទេញោមមិនមែនរឿងប្រឌិតទេភរិយារបស់គាត់ស្លាប់ហើយប៉ុន្តែពេលដែលគាត់មានជីវិតរស់នៅគាត់រកស៊ីសម្លាប់សត្វបើចាំមាន់យកមន់តលួល្អម្ចាស់ឲ្យទៅដល់ថ្ងៃអាទិត្យគាត់ចាប់ដើមទាញទូកមួយតលួមន់ទៅត្រើយមកខាងអញ្ចឹងក្នុងមួយថ្ងៃមួយថ្ងៃមួយអាទិត្យមួយអាទិត្យមិនដឹងជាគាត់អាកមន់សម្លាប់អស់ប្រមាណក្បាលណ៎ញោមណ៎មិនដឹងអស់ប្រមាណក្បាលអញ្ចឹងដល់ពេលគណៈទៀបគាត់នឹងស្លាប់ញោមនៅឈឺរ៉ាំរ៉ៃអស់រយៈពេល72ឆ្នាំ72ឆ្នាំបានគាត់ស្លាប់ញោមប៉ុន្តែរយៈពេលខាងក្រោយប្រមាណខែមកញោមសុំទោសមិនចង់និយាយដើមទេប៉ុន្តែនិយាយជាពិតពិតឲ្យយើងទាំងអស់គ្នាគិតត្រាស់រីពិចារណាប្រមាណខែទៀតនឹងស្លាប់ញោមមកឲ្យទៅយប់ឡើងគាត់ដេកស្រែកដូចជាសត្វមន់ចឹងមិនខអីពីនាយចន់ល្អម្ចាស់ដោយគ្នាអញ្ចឹងនាយចន់មុននឹងស្លាប់គាត់សម្លាប់សត្វជ្រូកអរិយពេល55ឆ្នាំអញ្ចឹងតម្រាំតែគាត់ស្លាប់អរិយពេល1សប្តាហ៍7ថ្ងៃហ្នឹងញោមស្រែកតហោយំរាល់ថ្ងៃដូចជាសម្លេងសត្វជ្រូកអញ្ចឹងដល់ព្រះភិក្ខុសង្ឃនិមន្តបណ្ឌបាតកាត់ប្រមុខផ្ទះគាត់ទៅលសោសម្លេងតហោយំសមាតាសម្លេងសត្វជ្រូកយករឿងហ្នឹងទទួលថ្វាយព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងព្រះអង្គក៏ទ្រង់ត្រាសម្ដែងថាមនាលភិក្ខុទាំងឡាយសម្លេងនេះមិនមែនជាសម្លេងសត្វជ្រូកទេគឺជាសម្លេងរបស់នាយចន់គេបានសាងកម្មដ៏អាក្រក់បំផុតពេលនេះគឺគាត់បានឃើញនៅកម្មដ៏សើមរបស់ខ្លួនញោមឃើញទេចឹងបានអ្នកខ្លះជីវិតរបស់គាត់ពេលដែលទៀតចិត្តនឹងស្លាប់ញោមឃើញហ៎ខ្លះនៅឈឺរ៉ាំរ៉ៃរាប់ឆ្នាំនៅដេកស្រែកទៅហូយំបបាអើយបបាញោមខ្លាទៅត្រូវស្លាប់ទៅឲ្យស្រួលណ៎ញោមយាយណ៎ញោមយាយណ៎នឹងសារគេមានបន់ទៅជាមួយហ៎ឯប៉ាន់បើញោមណានៅវេទនាញោមដឹងហើយដូចញោមនៅក្បែរវត្តអាត្មានឹងអញ្ចឹងនឹងរឿងប៉ិតផងអញ្ចឹងបានវិលមកក្នុងអំពីសទ្ធារបស់យើងវិញកាលណាបើយើងមានសទ្ធាកៅស៊ូបេះវាមិនចាញ់ហើយអានឹងវាមិនខុសអីអំពីតោតេយព្រាមទេកំណាញ់ណាស់ស្វាត់ស្វាញណាស់ព្រ
រះសម្មាសម្ពុទ្ធនិមន្តបណ្ឌបាននៅប្រមុខផ្ទះរដ្ឋឯមិនដែលដាក់បាទេរហូតដល់ជេរព្រះសម្មាសម្ពុទ្ធនឹងទៅទៀតញោមថ្ងៃណាក៏ព្រះអង្គនិមន្តមកបណ្ឌបាទថ្ងៃណាក៏តោទៅយព្រាមនឹងជេរអត់ដែលដាក់បាយអីមួយវែកបបោមួយបោយសដែកអីមកគួរក៏អត់ញោមដល់ទីបញ្ចប់ដំណើរនៃជីវិតរបស់តោទេយព្រាមពេលដែលស្លាប់ទៅតើការជាសត្វឆ្កែណោតើការជាសត្វឆ្កែដេកការពៀទ្របសម្បត្តិពេលដែលគាត់មានជីវិតរស់នៅយកទ្របសម្បត្តិនឹងយកតម្លាក់ទុកនៅក្រោមផ្ទះនៅក្រោមចិន្តារបស់គាត់សំបីតអ្នកខ្ញុំបំរើក៏មិនឲ្យដឹងសំបីតែបុតរបស់គាត់ក៏មិនឲ្យដឹងខ្លួនឯងក៏មិនហ៊ានចាយវាយដែរទោះបីជាហេវរបស់នេះទោះបីជាហេវរបស់នោះក៏មិនហ៊ានចាយវាយញោមគិតមើលកំណាញ់ណាដល់ស្លាប់ទៅតើការជាសត្វឆ្កែណោះការពៀរទ្របសម្បត្តិនឹងទៅទៀតហើយញោមចង់អញ្ចឹងដែរចង់ឯចង់តិចអូអត់ទេណោអត់ទេចឹងយើងកុំសធាកៅស៊ូណោះញោមណោមិនបានអីតិចក្តីច្រើនក្តីយើងធ្វើទៅតាមសធារបស់យើងទៅតាមទ្រព្យសម្បត្តិធនធានដែលយើងមានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាសម្ដែងឯតាញោមធ្វើបំវាអាស្រ័យទៅលើចិត្តអាស្រ័យទៅលើសទ្ធាចិត្តេប្រសੰណមហេអបកានាមតក្ខណាកាលណាបើចិត្តជ្រះថ្លាហើយតក្ខណាទីនោះមិនប្រកាសថាតិចមិនឲ្យផលឡើយឲ្យតែចិត្តរបស់យើងមានសទ្ធាចឹងកំអាយសៅមកជាមួយនឹងបនកំអាយសៅមកជាមួយនឹងសេចក្តីល្អដែលយើងកំពុងតែប្រព្រឹត្តធ្វើនៅថ្ងៃនេះណាញោមមឿនស្ដាប់តើនេះបើអស់ប្រមាណក្តៅកំខ្វល់ណាញោមណាយើងច្រើនហ្នឹងអស់ស្រែមួយហ្នឹងបើបើតាមអស់ស្រែមួយអស់គោមនំអីទៅប៉ុន្តែញោមអ្នកអំពេញអស់គោឯហ្នឹងហេអស់ហើយណាអហើយបើអហើយឥឡូវនេះចំណាយឲ្យមួយទៀតគឺសធាភ្នែកក្តាមញោមស្គាល់ក្តាមឯងឯងសួរស្គាល់ក្តាមឯងអាងចូលលំពេញក្លោផ្លិចឯងបើញោមឃើញក្តាមឃើញភ្នែកក្តាមនៅកន្លែងណាបើនៅលើស្រោកឲ្យចំហៀងនៅខាងក្នុងឬក៏នៅខាងក្រៅនៅខាងក្រៅមានលឹបចូលក្នុងអីអត់ទេលៀនចេញក្រៅរហូតយ៉ាងណាមិញញោមណាមានសធាភ្នែកក្តាមដូចគ្នាអញ្ចឹងមានប្រមាណបាចេញមកអស់មិនសូវទុកទេឲ្យតាលសោគេធ្វើបន់ឲ្យតាលសោល្អម្ចាស់ដឹកនាំធ្វើបន់ហ្នឹងតិចបន់ផ្កានេះតិចបន់ផ្កានេះបន្តិចហែប្លង់ទៅវត្តនេះបន្តិចហែប្លង់ទៅវត្តនោះបន្តិចអង្គាសបន់នេះអង្គាសបន់នោះមានប្រមាណបាមកអស់ហើយលេងអញ្ចឹងបានញោមយាយខ្លះសទ្ធាគាត់ជ្រះថ្លាគាត់សប្បាយចិត្តដល់មែនតែនអត់លុយធ្វើបន់សុខចិត្តទៅខ្ចីលុយគេយកទៅធ្វើបន់ទៀតមានឯងញោមអ្នកតន័យមាន
ញោមខ្លះអត់លុយធ្វើបន់សុកចិត្តតែខ្ចីលុយគេយកទៅធ្វើបន់ទៀតញោមបើប៉ណ្ណាសុំមហាម្យ៉ាងណាញោមកុំតកាប់ទៅចាក់សម្លាប់បៀតបៀនគេយកលុយយកមកធ្វើបន់អានឹងបានបន់ទេមានតែបានបាបយកទៅវិញចឹងដូចញោមអ្នកតន័យញោមម្ចាស់ដើមបន់ថ្ងៃនេះសិតលៀនអស់ហើយមែនទេលោកម្ចាស់ស្ដាប់ឲ្យតន់ណាញោមម្ចាស់ដើមបន់គាត់លៀនអស់ហ่าបើលោកម្ចាស់ស្អាយសង្ឃឹមមកហើយដល់លៀនចេញអស់ជូនអាចារ្យព្រោះគាត់លៀនអស់ហើយមានទុកឯណាបើចឹងគឺយើងមានសទ្ធាជ្រះថ្លាឲ្យដូចជាសទ្ធាភ្នែកក្តាមចឹងមានប្រមាណក៏ដោយណាញោមណាកម្អោយទៅចិត្តរបស់យើងនឹងវាសៅមកជំពាក់ជាមួយនឹងលោភៈជំពាក់ជាមួយនឹងទោសៈពួកញោមអាត្មាបច្ចៈពីខាងដើមមិញអញ្ចឹងកាលណាបើយើងជាប់នៅសេចក្តីកំណាញ់លោភៈយើងជាប់នៅទោសៈមកចូលបន់លមុំលមុំតាមមិនស្រួលគឺមានការអាក់អន់សពន់ចិត្តជាមួយនឹងញោមម្ចាស់ដើមបន់ហើយពេលខ្លះដោយលោកអមចាអញ្ចឹងដឹកនាំគេតាមមិនស្រួលមិនស្រួលគេខឹងយើងទៀតណាលោកអមចាណោដូចញោមម្ចាស់ដើមបនខ្លះមិនងាយទេញោមលោកអមចាដឹកនាំឲ្យយកបនសាសសមាទានសិលនមស្ការពុទ្ធគុណធម្មគុណរៀបចំប្រកបប្រកាសមកដើម្បីញោមម្ចាស់ដើមបនវេភ័តវេអីប្រគេនដល់ប្រសង់ញោមម្ចាស់ដើមបនខ្លះមិនងាយមកទេញោមជឿអញ្ចឹងហ៎មិនងាយមានឯងញោមហ៎អញ្ចឹងបានញោមម្ចាស់ដើមបុណ្យមានប្រមាណយ៉ាងញោមនិយាយមានប្រមាណមាន3ញោមម្ចាស់ដើមបុណ្យមានអីខ្លះញោមដឹងឯភ្នែកអីបាទញោមម្ចាស់ដើមបុណ្យមាន3ញោមម្ចាស់ដើមបុណ្យភ្នែកសញោមម្ចាស់ដើមបុណ្យភ្នែកក្រហមញោមម្ចាស់ដើមបុណ្យភ្នែកខ្មៅបាទបថាញោមម្ចាស់ដើមបនភ្នែកសញោមដឹងហើយមើលតាលមុំលមុំធ្វើបនរៀងតាខាំងភ្នៀវមកតិចមើលតាភ្នៀវចូលបនរៀងលួចតិចអាចចាប់ផ្ដើមអាភ្នែកអសឆ្លែតមកញោមគឺខាំងគេបាទគឺខាំងគេតែបថាញោមម្ចាស់ដើមបនភ្នែកក្រហមញោមចំណាំមើលអត់មានអីក្រៅពីនៅចិត្តតែចង់ភៅទេនឹងភ្នែកក្រហមព្រោះនៅចុងផៅមានសាច់ច្រើនមែនទេញាតិញោមមានសាច់ច្រើនណាស់ហើយតាមមិនស្រួលហ្នឹងមានអីអាភីភីគេអាបេះដងខ្មែរគេនៅនឹងទៀតដល់អញ្ចឹងទៅចិត្តនៅចាំម្ចាស់ដើមបនទៅចុងផៅញឹកហ่ะឲ្យទៅទៅក្បែរចុងផៅដាក់អស់មកកំប៉ុងស្រាប់បានមកស្ទុះចាញ់មកហ៎អើមកសទុះទៅបាទទៀតណាចូលដាក់ចេញដាក់ចូលដាក់ចេញដាក់ភ្នែកមិនក្រហមបើទៅដាក់ច្រានមកមិនក្រហមឆ្លែតឥឡូវហ្នឹងមែនទេបើកុំអន់ចិត្តទេតាស្ដីឲ្យទៅអត់ទេប៉ុន្តែញោមម្ចាស់ដើមបនមួយទៀតភ្នែកខ្មៅល្អណាស់អស់ប្រមាណអស់ទៅអត់ខ្ចីខ្វល់
ចង់ភៀវមកតិចក្តៅភៀវមកច្រើនក្តៅចូលប៉ុនតិចក្តៅចូលប៉ុនច្រើនក្តៅសំខាន់ញោមម្ចាស់ដើមប៉ុនគាត់សប្បាយចិត្តពេលហ្នឹងបើរីករាយត្រេកអរនៅក្នុងគណៈពេលដែលញោមកំពុងតែធ្វើហ្នឹងពូហឹងធ្វើប៉ុនញោមដឹងហើយមិនដែលចំណាញ់អីទេប៉ុន្តែយើងចំណាញ់ប៉ុនមកវិញម៉ែនេះចំណាញ់ប៉ុនមកវិញព្រោះប៉ុនដែលញោមកំពុងតែប្រົບធ្វើនេះអត់បាត់បង់ទៅណាទេប្រៀបដូចញោមកំពុងតែយកលុយយកមកដាក់នៅក្នុងធនាគារប៉ុន្តែញោមតែមានលុយដាក់ធនាគារញោមដឹងហ่ะអាមិនដឹងទេព្រោះអត់មានលុយដាក់គេញោមបូចិត្ត20ឆ្នាំហើយរតតលីអោមួយឆ្លៀមបានផងហ្នឹងមានស្អីបើអត់តែក្រាសិតសក់មួយមិនបានផងហ្នឹងវាអត់លុយតិញញោមអញ្ចឹងកាលណាបើយើងយកលុយទៅដាក់ធនាគារលុយហ្នឹងបាត់បង់ទៅណាទេអត់ទេបានប្រាក់កាមកវិញទៀតយ៉ាងណាមិញញោមម្ចាស់ដើមបនថ្ងៃនេះកំពុងតែយកលុយមកដាក់ក្នុងធនាគារនៃព្រះពុទ្ធសាសនាអត្តភាពដែលញោមកំពុងតែប្រົບធ្វើបន់នេះអស់កពិតមែនប៉ុន្តែអត្តភាពនៅថ្ងៃអនាគតសម្បូរណាស់បើអ្នកធ្វើបន់ញោមបានធ្វើបន់ដល់ខ្លួនឯងហើយញោមបានប្របួលលោកតាលោកយាយមកចូលរួមបន់ជាមួយនឹងញោមទៀតរមែងបានឧបោគៈសម្បត្តិផងបាននៅបរិវារសម្បត្តិផងស្ដាប់តនេះញោមមឿនបើអញ្ចឹងសប្បាយចិត្តទៅរីករាយត្រេកអរទៅបន់នេះអត់បាត់បង់ទៅណាទេអនាគតជាតិទៅសម្បូរសប្បាយណាស់ទ្រព្យសម្បត្តិបរិវារសម្បត្តិនឹងចឹងឥឡូវនឹងយើងសទ្ធាភ្នែកក្តាមញោមមឿនតែញោមម្ចាស់ដើមប៉ុនគ្រប់គ្នាដែរមានញោមអីភរិយាញោមខៀវសកុនណាញោមខៀវសកុនហងស្អាតណោះនៅកំមុំមិនដឹងស្អាតតែម៉េចទេនិយាយតាមត្រង់ត្មងណាញោមសកុនចឹងបានញោមមឿននឹងអស់មិនតិចទេមិនស្រួលណាសុកចិត្តអស់គោមិនឹមចូលស្ដីញោមសកុនហ្នឹងណាភាសាឃើញស្អាតហ្នឹងស្អាតណាស់ញោមសកុនឈ្មោះក៏ព្រោះបើព្រោះណាស់បានសំគ្នាណាជាមួយញោមមឿនកើតមកជាមនុស្សចិត្តជាមនុស្សចិត្តជាទេវតាញោមស្រីក៏ចេះធ្វើបន់ញោមប្រុសក៏ចេះធ្វើបន់ប្តីប្រពន្ធខ្លះអត់ទេអត់ត្រូវគ្នាល្អម្ចាស់ប្រពន្ធចេះធ្វើបន់ប្តីមិនចេះធ្វើបន់ប្តីចេះធ្វើបន់ប្រពន្ធចេះធ្វើបន់កំណាញ់ឲ្យស្វិតញោមជឿតែមានទេមានតែនិយាយតាមអាចារ្យវត្តអាត្មាតែចាស់ប៉ុន្តែនិយាយកម្លោយគាត់លឺចាំយកចាក់ប៉ុបវិជូគាត់លឺប្តីគួរសមញោមប៉ុន្តែប្រពន្ធគាត់មិនដឹងអាម៉េចកំណាញ់ស្វិតអូយស្វិតត្មងឡោមអាចារ្យលក់ដីបានប្រមាណ10000ដុល្លារមិនដឹងធ្វើបន់អាម៉េចអីវាចឹងទៀតហើយបើញោមជ័យវិញមានលុយច្រើននឹងធ្វើបន់ល្អមិនចេះណោះញោមណោះបណ្ណាគងឲ្យយើងវាអស់ដៃណោះញោមណោះបើ
ពេលខ្លះទៅអត់លួយធ្វើផ្ទះទៅលួយគេអស់ទៅពេលខ្លះកូនឯណោះចង់បានប្រពន្ធពេកវាអត់លួយការឲ្យកូនក៏លក់ស្រែមួយអីចឹងទៅដល់ខ្លួនឯងឯនេះមានអីពីអ្នកតាហើយនិយាយនៅតែកាអាមួយចកេះជាប់ចកេះហ្នឹងដល់ថ្ងៃណាមួយត្រូវឈឺដល់ស្ញាញ់ដល់ថ្ងៃណាត្រូវស្លាប់ក៏អត់លួយធ្វើបន់ឲ្យស្ញាញ់ណញោមណាប៉ុន្តែឡើយនេះកុំមកសុំផ្ដាំញោមយាយយាយឲ្យហើយឯសទ្ធាផ្នែកក្រាមក៏ដោយសទ្ធាយ៉ាងម៉េចក៏ដោយប៉ុន្តែសំខាន់ណាស់ញោមធ្វើបន់ក៏ធ្វើទៅតាមទ្រព្យសម្បត្តិកុំឲ្យអស់យើងត្រូវចេះធ្វើបងខ្លះយើងចេះទុកសម្រាប់ប្រចាំជីវិតខ្លួនយើងខ្លះញោមចែកគេមរតកដល់កូនដល់ចៅដូចគ្នាបើបើថាចែកកូនកំចាយឲ្យអស់មិនបានឲ្យទុកមកអំពើខ្លួនឯងផងទុកគ្រាន់តែតាឲ្យនិយាយពីអ្នកតាឲ្យនិយាយចាស់អញ្ចឹងឯងដល់ចាស់យើងត្រូវឈឺពេលខ្លះក៏អត់លុយកូនចៅវារៀងគ្នាទីតលក្រដែរអត់លុយមើលជំងឺអញ្ចឹងបានដៃនឹងលក់មើលជំងឺយើងមែនទេបានបានហើយបានដៃនឹងលក់ពេលដែលយើងស្លាប់ទៅគេយកលុយនឹងធ្វើបន់ឲ្យយើងមែនទេអញ្ចឹងកុំចាយឲ្យអស់ណានេះគាត់ថាប្រាប់ឯងបានឲ្យផ្ញើអាត្មាយកប្លង់ដៃយកទៅទុកអាត្មាទុកឲ្យបើទីប្រមាណញោមទីប្រមាណទី1បើហេតុនាំមកកើតសក្តីសុខទំទី1ដល់ម៉ោងបាត់អីនោះទី1សទ្ធាទី2សិលប៉ុន្តែសិលនេះញោមយល់ហើយមែនទេសិតធ្លាប់ស្ដាប់សិលមានប្រមាណសិល5ក៏មានសិល8ក៏មានសិល10ក៏មានញោមគ្រប់គ្នានឹងសិលអ្នកមានសិលហើយបើយើងអត់សិលមែនបានរៀបចំតុបតែងខ្លួនស្អាតមានកាយវិការមានអបជាជនៈល្អអញ្ចឹងទេណាញោមណាព្រោះយើងមានសិលធ្វើឲ្យចិត្តរបស់យើងនឹងវាស្អាតល្អបរិសុទ្ធកាយរបស់យើងក៏ល្អដូចជាបន្ទាត់អរិយាបត្រដែលដើរជ្រើអង្គុយដែលសារតែយើងមានសិលអប់រំនឹងឯងអ្នកប្រព្រឹត្តនៅសរមែងបាននៅភោគៈសម្បត្តិនឹងផងបាននៅព្រះនិព្វាននឹងបាននៅស្ថានសួគ៌នឹងផងចំណែកឯមួយទៀតបានទៅដល់ចាគៈចាគៈហ្នឹងគឺការលះនៅវត្ថុធ្វើជាទៀនធ្វើជាបុណ្យកុសលដូចញោមម្ចាស់ដើមបុណ្យថ្ងៃនេះដោយលោកតាលោកយាយគ្រប់គ្នាយើងលះនៅកលេសចាគៈដែលត្រាំនៅក្នុងសណ្ដាននៃចិត្តរបស់យើងនឹងវាផុតស្លាហើយមែនទេបើបើយើងមាននៅកលេសសចាគៈលះផុតទេកុំថាឡើយដល់12000 20000ត្រឹមតែ100 200រៀល1000 2000ញោមខ្លះបេះមិនចាញ់ផងញោមណាដោយសារតែមាននៅកលេសវាអូទាញកំណាញ់ស្វាត់ស្វាញប្រកបដោយសក្តីលោភៈនឹងទី3ចំណាយឯទី4គឺបញ្ញាព្រោះយើងដល់ម៉ោងហើយទៅឆាប់ចប់ទៅបញ្ញាទៅមកកន្លែងទៀតទី4គឺបញ្ញាសោយស្អាតញោមនិយាយនៅថ្មិញពេញទៀតណា
ចំណែកជាទី4គឺបញ្ញាបញ្ញាការយល់ដឹងការជ្រាបច្បាស់នៅហេតុអ្វីនេះមួយដោយលោកអម្ចាស់ដឹកនាំញោមដោយសារតែគាត់យល់ដឹងជ្រាបច្បាស់ជឿជាក់ទៅលើបុណ្យកុសលជឿជាក់ទៅលើនឹងកម្មនិងផលរបស់កម្មដោយញោមម្ចាស់ដើមបុណ្យនៅថ្ងៃនេះជឿជាក់លើកម្មប្រកបដោយបញ្ញារបស់គាត់មាតាបិតារបស់ខ្ញុំស្លាប់ទៅមិនដឹងបានអីទីពឹងណោះចឹងមានតែទីពឹងលើបុណ្យកុសលតេកណានៅប្រទេសដែលខ្ញុំត្រូវធ្វើឧទ្ទិសជូនព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងហើយញោមនៅក្នុងគម្ពីរតិរកតសូត្រដូចជានៅក្នុងគម្ពីរបៃតក55បើ55នៅក្នុងគម្ពីរវាមានវត្ថុនៅក្នុងគម្ពីរបេតវត្ថុញោមបើកមើលទៅញោមឃើញហ៎សម្ដែងនៃការឧទ្ទិសជូនដល់អ្នកស្លាប់នៅក្នុងតិរោកុឌ្ឍសោតហ្នឹងព្រោះអ្នកដែលស្លាប់ទៅអត់មានធ្វើស្រែធ្វើចំការអីដូចយើងទេអត់មានធ្វើការរោងចក្រធ្វើការក្រសួងក្រមហ៊ុនស្ថាប័នអត់ទេចឹងមានតែរោងចាំទីពឹងទៅលើបុណ្យកុសលដែលកូនចៅឧទ្ទិសជូនបើអីពពោះប្រែដែលអាចទទួលញាតិរបស់យើងដែលអាចទទួលបុណ្យកុសលអំពីកូនចៅបានហ្នឹងគឺបានត្រឹមតែ3នឹងទៅទៀតខោបេបាសេកវន្តប្រែតបរៈតតបជីវិតប្រែតនិជាមតនហេកប្រែតចឹងមានតែពពោះ3នឹងទេដែលអាចទទួលបុណ្យកុសលតក្កណានុប្រទានដែលញាតិមិត្តបងប្អូនកូនចៅឧទ្ទិសជូននឹងបានស្ដាប់តរនេះចឹងយើងព្យាយាមទាំងអស់គ្នាដើម្បីចម្រើនដោយសេចក្តីល្អនិញោមយាយណោបើចឹងបានសុភាសិតមួយគេថាម៉េចញោមគេថាមើលសត្វកណ្ដៀររកពូនដីមើលសត្វបាក់សៃក្រងសំបុកមើលឃ្មុំជាដើមសាងក្តីសុខព្យាយាមសម្រុកបានសម្រេចទឹកស្រកតកតកទម្លុះថ្មរលកតតថ្មសឹកដាច់កាន់ការងារអ្វីត្រូវបដូរផ្ដាច់ផលល្អសម្រាប់ព្រោះព្យាយាមព្រោះហេព្រោះហេបាទព្រោះចប់ហើយបានទៅមុខទៀតទេបើហើយមុននឹងបញ្ចប់សួរញាតិញោមបន្តិចមិញថ្មាទេ2អីមិញទេ2អីចាំឯចាំអស់អាលីងអស់អាលីងអីញ៉ាឡោះគ្មានបានមួយម៉ាត់បើហេតុដែលនាំឲ្យកើតនៅសេចក្តីសុខឬក៏ហៅថាជាធរធ្វើឲ្យយើងបានទៅកើតជាទេវតាធរ4ហ្នឹងឲ្យញោមអាចដឹកនាំឲ្យញោមបានទៅកើតជាទេវតាហើយយើងបាននៅសេចក្តីសុខកើតជាអំពីធរ4ហ្នឹងទី1គឺសទ្ធាទី2
គឺសល់ទី3ចាគាទី4បញ្ញាបាសទ្ធាសម្បទាសីលៈសម្បទាចាគៈសម្បទាបញ្ញាសម្បទាចឹងយកធម៌4នេះដាក់នៅក្នុងសន្តាននៃចិត្តដើម្បីឲ្យបានតកាតជាទេវតាគ្រប់គ្រប់គ្នាសូមអនុមោទនីចឹងការសម្ដែងពធទេសនាក្នុងពិធីបុណ្យទេខណានុបទានបច្ច័យ4ក៏សន្មតចប់បនិចោះប៉ុន្តែមុនមិនចប់ពធទេសនាក៏សូមជំនួសជួសមុខអញ្ញោម្ចាស់ដើមបុណ្យដើម្បីឧទ្ទិសកុសលផលបុណ្យទាំងអស់នេះជូនចំពោះបពុការីជនមានមេត្តាបៃតាញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកមុខហើយនោះសូមដួងវិញ្ញាណខន្ធរបស់អ្នកទាំងអស់គ្នានោះមកទទួលដឹងទទួលលើអនុមោទនារីករាយត្រេកអរនៅបុណ្យកុសលអំពីកូនចៅបានប្រតធ្វើពិធីបុណ្យតេខណានុបទានបច្ច័យ4នាវេលាគ្រានេះបើសិនជាបានទទួលហើយក៏សូមរឹងរិតតែចម្រើនជាភយោភាពដោយដូចជានៃបុណ្យនេះមើលផ្នែកវិញទៀតញោមម្ចាស់ដើមបុណ្យគ្រប់រូបរួមជាមួយនឹងលោកអមចាញាតិញោមប្រជាពុទ្ធបរិស័ទប្រស្រីគ្រប់រូបទាំងអស់បានស្ដាប់ពធទេសនានៅទីនេះក្តីបានស្ដាប់ពធទេសនាទៅតាមដែលលោកធារកាសនៃពលវិសុក្តីក៏សូមជួប្រទះនពុទ្ធពរទាំងឡាយ4ប្រការកយុវណៈសខៈពលៈនិងសម្បត្តិ3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យគឺសម្បត្តិព្រះនិព្វានអនាគតជាតិទៅសូមញាតិញោមទាំងអស់គ្នាជាបុគ្គលប្រកបដោយសមាទិដ្ឋិនិងបញ្ញាទីបំផុតនៃជាតិសូមឲ្យបានជាបច្ច័យរួចចាក់នៅសេចក្តីទុកគ្រប់គ្រប់គ្នាសូមអនុមោទនីអាយ៉ាងធម្មទេសនានិទ្ធិតារិអាយពធទេសនាកុសលមត់ដែលចាប់តែប៉ុណ្ណេះឯងអេវ៉ាំង